มวยปีใหม่แอคชั่นซันเดย์ดรายช่วยจะมวยขี้หวานอย่างน้องคือว่าเดวิดเนี่ยเที่ยวก็สมาแล้วก็น้องกำวิธีดอททำไมสลับบางปีเกตแต่ร้องไหนมิชมุทาซันเดย์ดรายบ้างคือถ้ายืนสัมเพสรักกันยนในขนมร้านคือปูปิงแต่ลอยมาห้าสำเนาใจจุ่นในการบางปนในน้องส้มฉุยทานเจลานแมนปัตไตลานเนี่ยคือเมียนแบบจิ๋วขนาดเพลย์ขนมกันจังสระดาเกตยืดแต่ละกำวิธีเนี่ยคือเธอแต่งเยาว์ไว้แต่ต้องห้ามก็ฮอตแต่เฮียนก็ฮอตคือชีกองใบจ้ะจ้าแบบทากบขึ้นได้ประกอบจะสกัดทางให้ไอ้บันปุยยืงเมาขนมกับทีนี่บ้าเราซาตาดังเสียไปจีพีปุยยืงเลยนี่เวียงสอดได้เจ๊เต้สำหรับเจ๊ได้ปุยยืงสำหรับเจ๊เธอยูทูบเธอกับทีก็ได้บ้าบ้ามึงไม่ได้ยิงการเพื่อการจะเหมือนคนเดียวยูขายชนะมาให้ให้ก้อนตัวเหมือนต้นไม่ระหนักจะหาอื่นเลยยิงก็เพื่อได้ส่วนจุ๋มยาซาประตูจีกับทียืดทัวร์ในโครงล้างก็ได้ปัตตายสำหรับการปรองปุยยักคือยังแต่ปรองปุยยักคือยังเพื่อการในยัยไปแรงได้ดอกใบมือมุกแต่ก็สต๊อปปะใต้สำหรับเปชิคือผู้คนเนี่ยเล่นนี่ខ្ញុំคือชื่อนารีដែលបើកបោមានลายសិនត្រឹមត្រូវចាជាមួយនឹងការពាក់ខ្សែក្រវ៉ាត់ត្រឹមត្រូវចាសូមបញ្ជាក់មួយទៀតផងដែរថាពួកយើងបានខ្ចីលុយធនាគារដើម្បីធ្វើកម្មវិធីនេះផងដែរអ្វីដែលពិសេសនោះនៅក្នុងឡានយើងគឺបំពាក់ទៅដោយកាមេរ៉ាគេហៅកាមេរ៉ាក្របកូនកាមេរ៉ា LED ចំនួនចូលជាង20គ្រាប់បាទចាំទៅលេខទៅខាងក្រោមឈួតអីក៏ឃើញដែរបាទសូមបញ្ជាក់ជាងក៏ឃើញដែរមិនថាទៅប៉ុណ្ណាអ្នកទាំងអស់គ្នាដឹងហ៎បើសិនជាបងប្អូនមើលទៅរឿងឆាប់ឆាប់រឿងល្ងឹតល្ងឹតកន្លែងហ្នឹងឯងគឺកាមេរ៉ាចាប់នៅក្នុងខោចាតែតារាគេទៅយូរចាតារាគេយូរខ្លះគាត់មកក៏អស់ចាអញ្ចឹងយើងប្រេងគាត់យើងចង់ដឹងគាត់អញ្ចឹងគាត់ត្រូវប្រុងប្រយ័ត្នទៅស្អូខេអញ្ចឹងនឹងថាតើតារាគេយូររបស់យើងជារូបណាទៅរីរឿងស្រីអាត្មាគ្នាចេញដំណើរតាយកគាត់ទៅម្ដងអាឡូអាឡូក្រែបឈីចាក្រែបណាណាណាអត់ខំខំសែងចេញណាកំង VIP leader ហ្នឹងឯងណូខ្ញុំបន្តពីសិនមកចប់ពីសិនមកតង់ហ្នឹងគឺខ្ញុំហើយបងប្អូនគាត់ទៅលឺសម្លេងដឹងឯតារាកិត្តិយសយើងរុកណាផត់បាត់និយាយអីហ៎អត់មកក្រោយទាំងផ្ទះនៅម្ដុំមានសេវាទាំងខ្លះអត់សូវមានសេវាអត់ទេចាប់ប្រដាប់ដោតសេវាអស់$250អឺនិយាយតែខ្ញុំជួយចិត្តមួយនៅបែបប្រៃបែបអត់ជួយចិត្តខនិយាយតែតងនេះជាលើកទី1របស់ខ្ញុំបន្ទាប់ខ្ញុំដូរមកនៅវិឡាម្ដុំនេះរយៈពេល5ឆ្នាំហើយទៅលើកទី1របស់ខ្ញុំតែខ្ញុំនិយាយម្ដុំណាម្ដុំណាម្ដុំកន្លែងវិឡាច្រើនច្រើនតែមានតិចបងថ្ងៃមុនបងនោះក៏ចង់នៅប្រៃវេតហ្នឹងក្លាខែហៅស្ពីនមានអាគេដឹងទេអូខេសុំតោះសុំតោះតារាគេនិយាយនេះខ្ញុំកំពុងតែបើកឡានទៅយកតារាគេនិយាយឲ្យណាអឺសុំបងមេតាថ្ងៃហ្នឹងខ្ញុំទៅព្រលខ្ញុំត្រូវការគេងបន្តអូតែខ្លួនស្អាតមែនណាតែខ្ញុំមិនពេលលេងពលាជាយូរទេសុំផ្ញើ location ខ្ញុំបន្តិចមិនណាសែន location មកមកដល់សវណ្ណានឹងដែរនឹងមែនទេអូខេយ៉ាអូខេឥឡូវយើងធ្វើដំណើរជាបន្តទៀតដើម្បីទៅយកតារាគេយកភួរតារាគេយកយើងទំនើសិតយើងទៅបើកទៅយកដល់ផ្ទះមកអូខេបាយនេះមែនអត់មានអារម្មណ៍និយាយតបបានបញ្ចេញចោលបន្តិចតបបាននំបន្តិចឈ្នោបាច់មកអូយតារាគេយកនៅណាហ្នឹងនោះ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 ឥឡូវនោះឥឡូវ pass app មកបាយបាយបាយហឡូវិញចូលចូលហ្នឹងតែគេយូររបស់យើងនៅក្នុងគេនេះគឺលោកអត់មានអត់មានគឺកាមេរ៉ាច្រើនមែនចាយលុយតែលុយគួរស្លាប់ដែរមកគេតាមប៉ុនខ្ញុំជាតារាកិត្តិយសអញ្ចឹងចាំតាដាក់កន្លែងណាដែលខ្ញុំមើលមកលេចធ្លោហើយយកខ្ញុំមកអង្គុយគលៀកនឹងអញ្ចឹងណាអញ្ចឹងតាចាំតាអារីចាំមួយម្នាក់ឯងមួយម្នាក់ឯងបន្តែកាមេរ៉ា4ទៀតអត់ឃើញខ្ញុំទេយល់ឡើយអានេះឃើញអានេះឃើញចាំតាខ្ញុំអង្គុយនៅលើនេះអីឬមួយក៏ថាមកនេះយើងជាយកការជំនាញជាយកដាក់កៅអីសំភារអីនៅលើតំបូឡានហ្នឹងហ្នឹងហើយបងចាំឲ្យធ្លោចឹងណាអង្គុយពីលើក្បាលខ្ញុំហ្មងទៀតឈួតនេះណាតុកតាំងគេណាចេញមកខាត់ដៃមកខាងក្រោយស្លាប់ហ្នឹងគេហៅថា fashion យកនិយាយបាយមកតាមបងទាំងអស់គ្នាពេលនេះពិតជាសប្បាយនេះមែនតើបានចូលរួមក្នុងកម្មវិធីអីសាន់ដេត្រាយសាន់ដេត្រាយសាន់ដេត្រាយអូយនិយាយទៅគិតយូរខ្លាំងសម្រាប់ខ្ញុំអត់មានបាត់ប្រាប់ខ្ញុំ
និយាយអត់ត្រៀមអីសម្រាប់ខ្ញុំវិញពេលគាត់គាត់ថាអូតែអត់អាចចូលរួមកម្មវិធីបានហត់និយាយចឹងឆ្លើយលឿនតែម្ដងគឺតែព្រោះមនុស្សអត់មានដែរមានគេហៅយើងកំពុងធ្វើដំណើរទៅជួបតារាគេនិយាយមួយទៀតដើម្បី surprise លុបពេកនេះបាទតែឥឡូវក្នុងឡាននោះយើងមានប៉ុន្មានអ្នកក្នុងឡាន4អ្នកមាន4អ្នកចាកាមេរ៉ាក៏4អ្នកដែរចាបងមានវិញ្ញាណខ្លាំងមែនទៀតណាឯងចុះឆ្លងពូនេះមិនដឹងទេបងបងឯងលោកគ្រូពូនេះគាត់ទៅពូសាន់សាន់មកទៅវិញទៅមកឯងឆ្លងឥឡូវចេះសាយកតនរ sponsor បានទេណាបើជាមាន sponsor ទៅគួរតាមគួរតាឆាណា sponsor ដែរខាងនេះការសាជាមួយកម្មវិធីយើងនិយាយបងកម្មវិធីនីមួយៗនៅពេលដែលយើងធ្វើសូម្បីតែ sponsor ក៏យើងត្រូវគិតថា sponsor ណាដែលស៊ីជាមួយកម្មវិធីរបស់យើងអញ្ចឹងណាអឺខ្ញុំគិតថាយើងគួរតែតកតងទៅខាងរៀនបើកបរ23ដុល្លារដៃចំណានដៃធំ2អញ្ចឹងណាព្រោះកម្មវិធីរបស់យើងគឺកម្មវិធីបើកឡានស្រីអញ្ចឹងយើងបើកឡាន sponsor គឺស៊ីតែតាំងពីប៉ិត sponsor អ្វីក៏យើងទទួលយកបានដែរចាអញ្ចឹងតែនេះយើងនិយាយរឿងខ្មោចសិនបងនេះហត់ដល់បើកឡានចូលចិត្តឲ្យគេបើកឬក៏ចូលចិត្តបើកឡានខ្លួនឯងខ្ញុំចូលចិត្តឲ្យគេបើកឡានខ្ញុំចូលចិត្តជិះគេអត់ទេមកនេះថាយើងចូលចិត្តជីកគេហ្នឹងមកនេះថាឲ្យគេចូលជីកមុនយើងជីកតាមក្រោយជីកតាមគេខ្លិចជីកតាមគេចុះមានដែរបានអាសាទៅម្ដុំកောက်ពុចឲ្យបត់កញ្ចក់ឡានពណ៌ខ្មៅឲ្យឈប់នៅក្នុងមកស្ទុបឯងថាមកឲ្យគាត់ជួយខ្ញុំទៅពេលងឹតងឹតឯណាធ្វើឲ្យគេយើងពាក្យសាកាងារដល់ឥឡូវយើងកំខកម្មវិធីអញ្ចឹងណាក្នុងឡានខ្ញុំចូលចិត្តអីក្នុងឡានក្នុងឡានបើតែគេនិយាយថាឡានហ្នឹងគឺមានសភាពរង្គើតែដល់គេមកមាន activity អីទៅក្នុងឡានមកវារង្គើធម្មតាយើងនិយាយការងារយើងរបៀបកាយវិការចូលឡានទៅវាអាចរង្គើឡានដែរហើយពីនេះការកុហកលើកចំខោគេបំផុតកុហករឿងអីមិញហ្នឹងសាមអត់ទៅដល់ចូលបងនេះហងាយតែដល់ផ្ទះຕົកចិត្តតែគេយីគេអត់ຕົកចិត្តឡានទាំងអស់បានຕົកចិត្តទេបងនេះគេថាបងសោយទៅមុខរៀងទីបងទៅចាក់មុខមែនចាក់ប៊ូថោកត្រង់ទៀតត្រង់ទៀតបើពេលនេះពេលងើបពីគេងគិតអីមុនគេដែរអឺពេលងើបពីគេងគិតថាអឺអូយអូចំទួនហ្នឹងអត់ដឹងគិតអីមែនតើនិយាយតែមនុស្សអត់ខ្វល់ហ្នឹងមនុស្សមនុស្សអត់ចេះគិតបងនេះអត់គាត់ຮູ້បានយូរស្អាតឆាប់ស្លាប់យកវិញណាចំទួនហ្នឹងគេត្រូវតែប្រើការគិតបន្តិចបាទថាវាអាប់ឲ្យដូចជាអរពិបាកក្នុងការសម្រេចចិត្តបើយើងរស់ទាំងមុខអាក្រក់ហើយយើងស្អាតខ្ញុំគិតថាខ្ញុំយកចម្លើយដូចកុសមាកុសមាគាត់នឹងអាចរស់បានយូរអញ្ចឹងណាអញ្ចឹងបើយើងស្អាតហើយយើងអូយប៊ូលីគេតែឥឡូវសំបកទៅកុសមាវិញយកមួយណាចុះខ្ញុំយកអាក្រក់រស់បានយូរតែបើកុសមាបាច់ឆ្លើយគឺយើងគួរនឹងចម្លើយដែរកាមេរ៉ាជួយស៊ូមយកមុខបងចង់អូយខ្ញុំគិតថាយូរមែនអ្នកណាក៏ដោយម៉ែខ្ញុំនៅតម្លាក់ចង់ទៅចង់អត់សាំលុញខ្ញុំវិញណាគេបងភ័យពីកាតេមកទៅថាអឺចុះទៅវិញណាគេជីទៅអត់អីឯងជូនតម្លាក់ឥឡូវនេះអាចចូលបានជំនួសជាបន្តទៀតបាទស្អែកមកងើបមកមានរូបរាងថ្មីចង់ដូចណាគេចង់ដូចជីវិញក្រុម BTS ព្រោះឥឡូវបច្ចុប្បន្នមុខយើងនិយាយស្រៀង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 អូយអ្នកណាគេប្រាប់ដែរខាងក្រុមបច្ចេកទេសបងបងជួយពេលខ្ញុំនិយាយចឹងហើយបងជួយកាត់រូបជីវិញដាក់អែបគ្នាមួយពីរបីទីងអត់មានសំដៅអីគេដែលស្អប់ពីគេគឺសួរអត់ចង់ឆ្លើយបងនោមឆោនោមអង្គុយមកយ៉ាងសួរឲ្យចង់ម៉ាត់អូខេបន្តពីស្អប់ហើយឥឡូវយើងចូលដល់អីដែលចូលចិត្តជាងគេចូលចិត្តគេសួរថាអូយឥឡូវស្អាតមែនហ្នឹងរៀបចាំងចង់គេថាពេលហ្នឹងពាក្យគេបញ្ចូលហ៎បញ្ចូលមិនបញ្ចូលផនបាល់ជាងអូយឥឡូវខ្វក់ម៉ែអូយខ្វក់ម៉ែខ្វក់បាល់ជាងពីនឹងដែរចាបើពេលនេះអាចជួយបើកកញ្ចក់ស្រីប្រាប់មានថាកម្មវិធីថ្មីរបស់យើងមែនទេស្រីទីណាបងបងសុខភាពខ្ញុំសារបបេនេះមែនតើដែលចូលរួមហើយលះបងលេងទោះបីយើងអត់ដឹងថាបានលុយបានចូលក្នុងកម្មវិធីនេះនិយាយទៅពេលឆាតទឹកលាមយើងរកដឹងហ៎អូខេមួយលានអូខេហើយគេសួរថាបានតម្លៃបានឬក៏អីបានឯងខ្ញុំថាកម្មវិធីមាន sponsor ទេឯងចាយលុយយ៉ាអូខេខ្មាស់ទៅពេលហ្នឹងឆាតមកហ្នឹងកំពុងតែយើងនៅជុំគ្នាមិនមិនភ័យហើយសម្លេងយើងស្ដាប់អត់សូវបានហើយលឺតែចង់ក្រោយអឺឆែកមើលថ្ងៃមើលថ្ងៃ31អីអញ្ចឹងណាឯងក៏ដាក់ទៅវិញអូខេ all way free for you BB អូយ sweet man ចង់ចេះផង sweet man មិន
ដល់ពេលស្ដាប់ voice ម្ដងទៀតអឺហើយឯងគិតមិនអីមិនហ្នឹងតម្លៃម៉ាក់នេះម៉ាក់អឺអញឆ្លើយទៅ free voice យូរហើយអូបងខ្ញុំយ៉ាងអូនបងខ្ញុំគោះស្មាចាកម្មវិធីថ្មីខ្ញុំមកបងចាំរហូតណាអរគុណបងបងយ៉ាងស្អាតទេបងស្អាតទេស្អាតបងមិនបិទទេបងមិនបិទទេអូខ្ញុំមានរ៉ានចូលក្នុងកម្មវិធីនេះមានរ៉ានតិចខ្ញុំលក់មកគាត់ថាមកបកខនេះល្បីបិទក្នុង Instagram មែនតើចាអូឡាយហើយឡាយច្រើនច្រើន view ញាក់សាច់ហ្នឹងហើយចាហើយចេះឆ្ងល់ហើយបិទនេះមានឡាយរងាយអូគេមានមូលហេតុគេបាទពួកគេថាកំពុងតាមានតំណែងតំណងសិនហាពេលឡាយតែម្ដងមែនទេខ្មើខ្មើពាក្យហ្នឹងពាក្យខ្ញុំឮពីបងប្អូនហ្នឹងក៏បើកទ្វារមិនក៏និយាយហ្នឹងមែនអត់ប្អូនឯងគាត់អត់ឆ្លើយឆ្លើយកម្មវិធីធំធំអត់បានលើហើយមានធំលើកម្មវិធីធំធំណាធម្មតាតែពេលយើងមានស្នេហាយើងត្រូវការឡាយអីព្រោះយើងមានស្នេហាបរិសារការឡាយនឹងដែរយល់ទេអញ្ចឹងយើងឡាយបងបងប្អូនគាត់ឌីលថាអូយពេលមានស្នេហាអីបាត់ឈឹងអីអញ្ចឹងណាហើយច្នៃជីវិតខ្ញុំអត់ទេអត់ច្នៃនេះជីវិតអញ្ចឹងអត់ទេជីវិតបែកហាយសូនដូចបងអញ្ចឹងពួកខ្ញុំអត់ប្រាថ្នាទេពួកខ្ញុំមានលទ្ធភាពអញ្ចឹងឃើញបងលុយឆាយនេះអត់មានលុយធ្វើលុយឆាយទេបងហើយសូមមានលុយបញ្ចូលអ៊ីនធឺណិតអីចឹងមកដូចខ្ញុំចាចាបើសិនជាបងមានលុយហ៎បងជួយចំណាយទៅលើអ្វីជាងគេបងអូចឹងស្នេហាថ្មីនេះមានចំណាយលុយអត់ហ៎ស្នេហាថ្មីមានចំណាយបងពួកខ្ញុំស្រឡាញ់គ្នាចិត្តនឹងចិត្តលុយយើងបានចរចាគ្នាហើយឯខែដំបូង1000យើងអាចឡើងទៅតាមខែនីមួយនីមួយតាមការស្រឡាញ់ដែលយើងទទួលបានអូ1000សម្រាប់ឲ្យគេស្រឡាញ់យើងហ៎1000មិនមែនមួយខែណាបងមួយថ្ងៃ1000មួយថ្ងៃ1000រយៈពេលមួយខែពេញមួយថ្ងៃ1000មួយថ្ងៃ1000អូយអូយអញ្ចឹងមួយខែមួយខែវាឡើង 30,000 ណាចាឬថាគ្រាន់តែបងថ្លៃភ្លើងលើខ្វះគ្នាទៅ10ដុល្លារជេរប្រជាវត្តភ័ក្រផ្ទុះដូចផ្ទុះផ្ទះចាតែគ្រាន់តែលុយប្រុស1000ឯងអត់ថាអីសំតោសនេះជារឿងអតីតកាលតែប៉ុណ្ណោះរឿងលុយភ្លើងពុរិស័ទទៅផ្ទះខ្ញុំមិនឃើញលឹកឈឹងទេបាត់ដាច់ឡំអូចាឥឡូវគេស្រួលបានរស់នៅដល់ចុះសំរងគ្មានការជួយបង្កាយគ្នាទៀតទេព្រោះតែគេផ្ដាច់តែម្ដងភ្លើងហើយពេលនេះបានចូលរួមកម្មវិធីរបស់យើងថ្ងៃនេះបានហូបអាហារពេលប្រហែលនៅនៅហ៎ចាអញ្ចឹងពេលថ្ងៃក៏អត់ទៀតដែរចាពីព្រោះពេលថ្ងៃយើងជួនតលែអីបងអាចសบายខ្លួនឯងបានយកមានលទ្ធភាពចាញ់ឲ្យទេតែអ្នកដែលកុំសមាតេតងទៅហាងថតសូវក្រោយក្រោយអីអាចចានណាបើឡើងវិញបានមកចឹងទៅបាបមានអរខ្ញុំមានអរខ្ញុំអត់ចិត្តណាអត់ដែរអរតែចែឥឡូវចែកសារប្រសាទយើងអត់មានមហូបអីអីបានគេយួរឥឡូវហ្នឹងយើងទៅទិញមហូបហើយយើងទៅ order ភ្លាមភ្លាមតែជួបជាមួយអ្នកលក់តែម្ដងបាទចាយើងយកចាំមើលតអូអូជម្រាបសួរបងអូខេមកបងមកចេញមកបងមកចេញមកអឺខ្ញុំមកដល់ហើយបងខ្ញុំយកវ៉ាន់អូខេហ៎អាយស្មានេះវិញចោលកាយត្រូវកំងកំងមុនពេលថតឯងកំងមកហើយបើវាថតអូខ្ញុំឈប់ថតចាំគាត់មកចឹងមកចឹងមកចឹងខ្ញុំត្រូវការទៅទិញក្អមអូដាក់គេដាក់ងាយណាស់មិនចូលដាក់ខ្ញុំវិញចាយហើយការថ្ងៃនេះទៅទិញក្អមឲ្យខ្ញុំខ្សែសីមាទិញអីសំខាន់បងមិនយកអត់ពកខ្សែសីមាទៅចេញបានសំខាន់ទេខ្ញុំទេតែគាត់ថាចេះបងបើជួយធ្វើប្រែកយកយកយកទេទៅលេងគាត់ចេះអាឡូបងយកវាជួយមួយជួយខ្ញុំញាក់សាច់អូថាតែភៀវកោមានដល់ខ្ញុំមកទិញដល់កាឡាតែដល់តែដល់សាច់ខ្ញុំកោមកកំងទឹកប្រហាត់ជាមួយនឹងមីមួយអូនយកមកបងមកមានលុយឲ្យណាអូតម្លៃធូរតម្លៃតែបងញ៉ាំទៅមានមានចិនដែរតាអអមកថ្ងៃណាខ្ញុំស្ដាប់តាមកំណត់គុំទិញតែមួយមួយអាម៉ាទៀតយកឲ្យយកទៅវិញដែរចាំមកយកពីនេះយកអាម៉ាទៅបានទេបងតែខ្ញុំនិយាយតែដល់បងគាត់ស្នាក់ជួយចាត់ញ៉ាំតែយកដាក់ឲ្យច្រើនយកនេះប៉ានេះអូយកសិនបងយកមកនេះបងអាប់ពីចន់អូស្មាតគេបង្ហាញថាជួយចាត់មីសោះបងគាត់ថាមានបងយ៉ារ៉ូមានដល់យើងគិតថាម្នាក់មួយម្នាក់មួយទៅខឹងមែនខឹងមែនគាត់ឯងជួយចាត់មែនអត់ចាត់មែនអឺជួយប្រាប់ផងថាខ្ញុំមិនជួយចាត់និយាយមួយអត់ចាត់មែនអត់ចាត់មែនអត់ចាត់មែនណាអាចចាប់ងៃចូលខំទៅហើយអូយបងតែប៉ុណ្ណឹងណាអត់ទៅអីអីទៅអស់មែនអស់មែនអស់មែនមកយកមកកញ្ចក់មែនយក4អស់ខ្លួនកញ្ចក់អត់10រៀល
អូយថ្លៃមែនអូចាមកចាប់ 10,000 អីចង់មិនគ្នាឯងហ្នឹងយកលុយទៅអត់មានទុយតែមកបាក់ចង់ពាន់លក់វិញ 10,000 ទុយហ្នឹងទៅអូយបានហើយតែការបិទវាកញ្ចក់ចុះលើមួយមែនអូចឹងហ៎ចាអឺអោតែចាំបានអូយយកបាក់ផ្លាស់ហ៎ទៅឡើងដៃទៅណាបាយបាយបងអរគុណខ្ញុំយកបានហើយចាបងបងប្រញាប់ទៅនេះហងណាបងបែររស់ទីបានតាមឯឡើយអត់តនេះអត់សំសុំតែបានទៅនឹងឯងមកស្រុកទៅដល់ឡានមកយកទៅឡើយពេលវេលានេះគឺរាគេយកពូជ្រូកនេះអង្ការនេះបាទពូជ្រូកខ្លាំងណាស់អូយបាទអត់ចង់ប្រាប់ប្រពៃនេះថាកម្រោតអន់គឺជាកម្រោរបស់កូនសម្រាប់ខ្ញុំតាមតែបងយកបងសម្រាប់ឯងមកខ្ញុំមានកោនៅក្រោយបានទេបងខ្ញុំមិនដែរអារម្មណ៍បានខ្ញុំមានអារម្មណ៍ថាខ្ញុំប្រញាប់ទៅស្គាល់អូនទេចង់ថាយើងគឺជាមនុស្សបុគ្គលល្អចិត្តត្រជាក់ចិត្តសន្តោសត្រាប្រណីគ្រាន់តែប៉ុណ្្នឹងវាមិនជារឿងធំអីទេដេបាទផ្ទះបាយម៉ាក់ណាផ្ទះបាយចែកណាតែដានមកជួយខ្ញុំមួយកាត់ដាក់មកចាំជួយទេចាឃើញខ្លាញ់ម៉ាមីម៉ាមីពេលនោះម៉ាមីឯងទេអូមិញតិចមើលបែកអានគេមកហើយឲ្យឲ្យដល់ដែរអត់ថាឲ្យដល់ដែរអើសុខរោគដែរហូតមកអូយចាំចាំអីនេះតែបងប្អូនពេលនេះអត់ដឹងម៉ែគាត់ដឹងសោះមកតែពេលគាត់មកគាត់រៀងកាំងទាំងដែរអត់ទេមនុស្សខ្ញុំឆ្លាតណាស់ខ្ញុំរៀងចាប់អារម្មណ៍មកពេលស៊ូមិនក៏ពងសក់សក់មិនក៏ទៅដល់ចំនួនហ្នឹងហើយមកខុនដូឃើញហ៎គេអត់ត្រូវដឹងណាអ្នកតពីនេះបើចេះឲ្យគេដឹងឬស៊ូចំនួនស៊ូអីនេះមិនដឹងតែណាចំនួនការបាយធ្លីក្តារខ្ចប់ភ្លើងអត់ចិត្តទេសំខាន់ការរៀបចំគំនិតបើយើងមិនស៊ូពួកគេមិនចាប់អារម្មណ៍ដែរណាគេដាក់ផ្ដោតគំនិតយ៉ាងហើយមានអារម្មណ៍យ៉ាងណាដែរពេលដែលឆ្លុះគ្នាជាមួយកាក់ក្រាសប៉ុនទៅគេប្រឡប់ចោលនឹងពេល Facebook តាម TikTok តាមកណ្ដោយចឹងអូយតបោឆ្ដាល់ណាស់អូនេះជារឿងចៃដន្យឬមួយជាក៏ជារឿងចម្រាញ់ចឹងវាមានភាពលំពេតែមួយចឹងចាដោយសារតែកម្មវិធីយើងមិនតមាន sponsor ហើយនេះខ្ញុំក៏សូមអធិស្ឋានដល់តារាកិត្តិយសសូមជួយលុយចិញ្ចាក់សាំងផងជួយគ្នាទៅតែក្នុងគ្រាក្រអរនេះអាចសូមមកជិះស្រែតម្លៃគេទៅពាក់មុខម្ដងទៀតយើងមានកដោជូនចាតិចទៀតហើយសប្រាយច្រើនតិចប្រហែលតិចចាតែឯកម្មវិធីសប្រាយច្រើនតិចបាទពូមកខ្ញុំមកខ្ញុំមកនេះសិនមកយ៉ាងនេះគេថាមកប្រព័ន្ធមកទៅចុកាចង់ចឹងឯចេះចុកាបាយបិទមុខមិនខ្ញុំចង់សួរញ៉ែបាយមានឃើញកាក់ដាសុផតដើរឡើងខាន់ដូឬកណាចូលទៅកន្លែងណាក្លេក្លេខ້ອຍខ្ញុំកាក់ដិតឡើងបើចុកាញ៉ែអេអូនីអេអូនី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 ញ៉ាំញ៉ាំសបឡាអូយអូយអានេះធុតខ្លាំងណាស់បាទនេះអានេះតអាបឡានអូអានេះអត់អូយកដោហ្នឹងអត់អត់អត់កូនរកគេយកដល់ផ្លែបានបាទអូយញ៉ាំឃើញយ៉ាងមិនដែរសម្រាប់អារម្មណ៍កម្មវិធីថ្មីរបស់យើងកដោមានអារម្មណ៍ថាសប្បាយមែនតើល្អល្អណាស់ចង់ក្រោយនឹងតាមិនចឹងមានអារម្មណ៍ថាបាទគេផ្លូវចិត្តនំខ្លាំងជួយគេហើយអត់អីធំមកកម្មវិធីធំធំបានកម្មវិធីធំធំឡើយតាមកម្មវិធីនេះចង់កម្មវិធីចាក់ជែកចាក់ស្គរកម្មវិធីកោះឈ្គីលតែអត់ទេតាមពិតនិយាយលេងនឹងសុបាយសុបាយពេលមាត់សុបាយពេលមាត់ពេលមាត់ទេខ្ញុំឃើញច្បាស់ហើយខ្លាំងអូតែសុបាយមែនតាពួកឯងតែសារណាគេអ្នកគាត់នឹកកាប់នេះហ្នឹងទឹកបីនេះហ្នឹងហើយទៅសັບអីរបៀបពីមួយវគ្គទៅមួយវគ្គអីចារបៀបយើងដាក់ដោយបល់គ្នាភាសាគ្នាក៏មិនដាក់ដោយបល់គ្នាបាទគេដាក់ដោហ្នឹងភាសាមនុស្សចង់ចេះចេះមកជួបគ្នាស្គាល់គ្នាអរគុណថ្ងៃនេះពិសេសមែនតើហើយបិទជាអរគុណដល់ប៉ៃប៉ៃឌីនិយាយទៅបានផ្ដល់កិត្តិយសចូលរួមកម្មវិធីយើងថ្មីសាឡាមកទូជាបានលុយបានអីបន្តែយើងក៏បានអូបាទយើងអរដល់នេះសម្រាប់ពីកាក់ដាសុផតគឺប៉ៃប៉ៃឌីហ្នឹងសម្រាប់កាក់ផ្ទះបាយកាក់ដាសុផតបាទចាមានជួជាមួយប្រហិតមួយគេមួយដល់មានជួមួយទៀតបាទអត់ទេអាហ្នឹងតាពេងតាពេងអូហ្នឹងគេស្គាល់គេស្គាល់មកជួនេះ
អញ្ចឹងអូច្បាស់ហ่ะឡើយបើសិនជាកាកដាសុខខ្ញុំមើលមានអីនិយាយគាត់ទេអត់ដឹងថាត្រូវនិយាយអីខ្ញុំនឹងនិយាយលេងស្ដាប់វិញហើយអរគុណបងប្អូនដែលបានចំណាយពេលដល់មានរំលាយគុណនាកម្មទីរបស់យើងផងដែរគាំទ្របន្ថែមទៀតបើសិនជាចង់ឲ្យយើងហៅតារាណាអាចខមមិនខាងក្រោមបានហើយនៅពេលនេះក៏ព្រិចចុច like ចុច share ជាមួយនឹង video របស់យើងក៏ដូចជាចុច like នៅ page របស់យើងក៏ដូចជា YouTube video ដែរ Sunday Drive